កូនប្រាក់សរ៉ាន់ណាមេមេបញ្ជាការវិរៈការពារឃ្លៀងកូនដាក់ឈ្មោះកូនឲ្យមិនដែលឃើញមុខកូនមកធ្វើការទេដល់ពេលខ្ញុំបំភ្លឺឲ្យមេបញ្ជាការរងភូមិភាគបំភ្លឺទៅកាន់តរិទ្ធកកខ្ញុំរិទ្ធកកមែនតែនបដ້ອຍច្បាច់កខ្ញុំថែមបដ້ອຍហៅបងប្អូនស្បត់ពេញអង្គភាពស្បត់នំរមមុខនំឃើញពេលដែលរមមុខឃើញហើយបងប្អូនដឹងអត់អត់មានចំណាត់ការលើអាបុគ្គលចោលទេបាទជាដំបូងខ្ញុំសូមគោរពដល់សម្ដេចពុកសម្ដេចម៉ែព្រមទាំងសម្ដេចបងវរធិបតីហ៊ុនម៉ាណែតបាទសូមគោរពដល់អាដាមកើតរិទ្ធព្រមទាំងអាដាមបងកែវផុងនិងគង់យីវ៉ាអរគុណដល់ការដឹកនាំកំពូលណាដែលបានជួយខ្ញុំទាំង13គ្រួសារណាជួយខ្ញុំឲ្យរួចទោះទន់ណាហើយទម្លាស់ដីធ្លីពួកខ្ញុំនេះនៅភូមិសម្បកឃុំសយ៉ងប្រកលៀងខេត្តព្រះវិហារហ្នឹងបានត្រូវបានសម្ដេចគាត់បានដោះស្រាយជួយខ្ញុំហើយណាឥឡូវនេះត្រូវបានមេបញ្ជាការរបស់ខ្ញុំនេះគាត់ធ្វើទុកបុកម្នេញខ្ញុំណាណារឿងដីធ្លីខ្ញុំសោះរឿងខ្ញុំមួយបកគលគាត់វិសោះហេតុអីគាត់នៅធ្វើទុកបុកម្នេញខ្ញុំខ្ញុំចង់និយាយអញ្ចឹងណារឿងដែលខ្ញុំធ្វើខ្ញុំនិយាយខ្ញុំជួយប្រជាពលរដ្ឋទី1ណាទី2បើសិនគេមិនយកដីខ្ញុំក៏ខ្ញុំមិនចេញវីដេអូនិយាយដែរទី3ត្រូវបានសម្ដេចពុកគឺជាសម្ដេចទេវតាដាដីគឺសម្ដេចដែលល្អណាជួយពួកខ្ញុំជួយប្រជាពលរដ្ឋមានអ្នកខ្លះដល់ជាប់គុកទៀតណាគាត់ជួយដោះស្រាយចេញពីគុកពីពន្ធនាគារគេអស់ទៀតណារឿងបញ្ចប់វិវាទដីធ្លីហិច្ឈានមកធ្វើប្លង់ឲ្យពួកខ្ញុំទៀតហើយពួកខ្ញុំគ្មានអីទេមានតែម្រាមដៃ10ដែលដឹងគុណថ្នាក់ដឹកនាំណាពួកខ្ញុំស្រឡាញ់ថ្នាក់ដឹកនាំសម្ដេចពុកនិងសម្ដេចបងវរធិបតីគាត់ជួយខ្ញុំមានសពថ្ងៃដល់តាគាត់ខ្ញុំសូមនិយាយហើយហេតុអីក៏មេបញ្ជាការខ្ញុំណាខ្ញុំជួយប្រជាពលរដ្ឋក៏ខ្ញុំខុសទី1ទី2ហើយបើខ្ញុំជួយបានហើយណាថ្នាក់ដឹកនាំមើលឃើញគាត់បានដឹងណាមានអភិបាលខេត្តគាត់ជួយគាត់ចុះមកស្រាវជ្រាវមានដល់អំពើឆាំងអំពើពុកអលួយអោបន្ទៀងរដ្ឋមន្ត្រីក៏ចុះមកមើលទៀតសិក្សាទៀតរឿងវាចប់អស់ហើយហើយនៅលោកឯងនៅតែនិយាយថាឋានៈជាតិដោះស្រាយរួចមែនប៉ុន្តែនៅឋានៈវិរៈមិនអោយរួចខ្លួនទេណាខ្ញុំនិយាយគេថាពងមួនកំចង់ជល់មួយថ្មខ្ញុំនេះពងមួនតែគេថ្មគេថាពងមួនជល់មួយថ្មជល់ទៅបលាក់ថ្មបលាក់ហើយកំ plet ទេលៀងតែជ្រះហើយប៉ុន្តែពងមួនមិនអាចលើកផ្គុំបានទេហើយខ្ញុំនិយាយទេមិនមែនថាខ្ញុំជាអថាទេវាដល់កកហើយវាមិនមែនដល់កដល់ឈ្មោះបាទខ្ញុំនិយាយហើយមានគម្រាមកំហែងខ្ញុំទៀតណាឥឡូវណាសិតតែធួសួរថាឥឡូវខ្ញុំធ្វើការសុកសុកណាជួយប្រជាពលរដ្ឋបានជួយបងប្អូនបានអ្នកស្រុកអ្នកភូមិគ្រប់គ្រងបាននៅទីះណាគាត់សប្បាយចិត្តណាមានថាដឹកនាំដល់ល្អល្អចេះជួយប្រជាពលរដ្ឋចេះជួយសង្គមចេះជួយប្រទេសណាគាត់អភិវឌ្ឍដល់ពេលខ្ញុំជួយបានជួយប្រជាពលរដ្ឋបានជួយគ្រប់គ្រងថ្នាក់ដឹកនាំបានបែរជាសួរថាខ្ញុំឲ្យខ្ញុំទៅអត្រេតវិញណាហើយខ្ញុំសមត្ថភាពខ្ញុំប៉ុណ្ណឹងទៅអត្រេតណាបងប្អូនជួយគិតពិចារណាមើលឲ្យខ្ញុំទៅអត្រេតមិនខ្មិចហើយដាក់ដំបាត់សម្បងសមត្ថភាពត້ອງដាក់ខ្ញុំទៅ010ថាខ្ញុំនិយាយច្រើននិយាយស្អីហើយបើលោកឯងគិតមើលបើគេយកដីលោកឯងប៉ះពាល់លោកឯងតើលោកឯងធ្វើមិនខ្មិចឥឡូវខ្ញុំនេះគេថាអន្តិទិដ្ឋឲ្យ PM មកចាប់ខ្ញុំមកអញ្ជើញមកចាប់ចុះណាចាប់ចុះខ្ញុំឲ្យចាប់ចោះព្រោះថាខ្ញុំមិនបានធ្វើខុសទេខ្ញុំបម្រើសង្គមបម្រើថ្នាក់ដឹកនាំរបស់ខ្ញុំខ្ញុំគ្រប់គ្រងថ្នាក់ដឹកនាំរបស់ខ្ញុំណា
ខ្ញុំជាទាហានសួរថាខ្ញុំជួយប្រជាពលរដ្ឋខុសដែរលោកឯងគិតមើលប្រជាណាមើលណាក៏មានអ្នកទេកម្រាមកំហែងខ្ញុំតិចបើឯងឃើញលោកដៃក្នុងរឿង13គ្រួសារហ្នឹងដកឈ្មោះឲ្យជាមីក្របខណ្ឌឥឡូវហ្នឹងចាប់ដើមហើយគេសេរីឲ្យយើងអាត្រែតគេថាចេះគេថាចុះណាហើយខ្ញុំនិយាយសិតតែមានផុសតាំងរបស់ខ្ញុំទៀតខ្ញុំមិនមែនអត់ផុសតាំងទេណាផុសតាំងខ្ញុំមានទាំងអស់មិនអត់ទេណាសំបីតែប្រពន្ធខ្ញុំដែលជីទីរបស់ដែលខ្ញុំស្រឡាញ់សួរថាខ្ញុំទៅផ្ទះមួយថ្ងៃសុំទៅផ្ទះមួយថ្ងៃណាខ្ញុំទៅដល់ផ្ទះភ្លឹបឲ្យខ្ញុំមកវិញហើយប្រពន្ធខ្ញុំ3នឹងដៃខ្ញុំ3នឹងដៃ3តកងនឹងដៃគាត់សំឡប់ខ្វះឈាមហើយខ្ញុំទេប្រាប់គាត់គាត់ថាឲ្យបាយចង់មកទៅវិញក៏ឲ្យមកសិនទៅវិញហើយពីស៊ីមរៀបពីអូកន្តឹងទឹកអូកន្តឹងទៅព្រះវិហារគាត់មើលទៅឲ្យខ្ញុំទៅឲ្យមកនោះណាហើយរឿងនេះវាមិនមែនរឿងនេះណារឿងវាចប់យូរហើយតើហើយបើវាចប់ឲ្យវាចប់ទៅចិត្តតែថ្នាក់លើថ្នាក់ជាតិដោះស្រាយហើយមិនតែនៅថ្នាក់ក្រោមនៅថ្នាក់វរៈហ្នឹងមិនឲ្យរួចខ្លួនក៏ច្រាមឲ្យដូចដើមចេកហើយហ៊ានទីទៀតឲ្យ PM ចាប់ឯងណាហើយរាល់ថ្ងៃខ្ញុំមិនជាថាញមិនជាតែនិយាយឯងខ្ញុំនិយាយអស់ជ្រុលតែនិយាយអស់ទៅគេថាខ្ញុំនឹងសេរីគេនិយាយថាខ្ញុំចេះខ្ញុំចុះចុះបើកូនអស់លោកឯងអាកូនលោកឯងធំធំនេះណាតែខ្ញុំនិយាយថាកូនលោកណាដែលមិនធ្វើការទេតែបើអស់លោកកូនធ្វើការធ្វើការមែនខ្ញុំជឿបកគលខ្ញុំនិយាយបកគលម្នាក់បកគលពុកអលួយខ្ញុំនិយាយសុំនិយាយប្រោយហើយបើខ្ញុំនិយាយថាខុសស្អីខុសទៅចាប់ដាក់គុកចាប់ទៅខ្ញុំនិយាយស្រាប់មានផុសតាំងទៅហើយខ្ញុំស្នើសុំឲ្យចារកិច្ចរបស់ក្រសួងការពារជាតិមកហើយស្នើសុំឲ្យមន្ត្រីប្រឆាំងពើពុកអលួយចុះមក CIU ចុះមកហើយខ្ញុំមានផុសតាំងគ្រប់គ្រាន់ណាតែហ៊ានមានឈ្មោះ54-55នាក់មានមុខតើ20នាក់30នាក់ទេពេលប្រជុំជួរលើកណាក៏ខ្ញុំមិនដែរអត់ទេខ្ញុំមានទាំងអស់ស្អីក៏ខ្ញុំមានដែរគំថាខ្ញុំអត់មានណាពោះលោកឯងធ្វើមកលើខ្ញុំចឹងពេកឲ្យខ្ញុំទ្រាំមិនណាខ្ញុំទ្រាំមិនខ្ញុំទ្រាំលេបឆ្នាំមួយថ្ងៃព្រឹក2គ្រាប់ងាក2គ្រាប់លេបចង់ឈូតខ្ញុំលេបចង់ឈូតខួរក្បាលខ្ញុំអស់ណាគិតពិចារណាមែនតើណាហើយអារឿងមួយទៀតខ្ញុំជាទាហានសួរថាប្រាក់ខែខ្ញុំរដ្ឋាភិបាលចេញក្រដាស់មកណាចេញតាម YouTube មកមានទាំងអស់ប្រាក់ខែអនុស្សរ័យប្រាក់ខែប្រមាណប្រាក់ខែអនុស្សរ័យតូអនុស្សរ័យឯកវាមានទាំងអស់ហេតុអីគ្នាសួរនោមសិទ្ធថាបពុនេះបពុអនុណាហេតុអីក៏យើងមិនបើកឲ្យគ្នាទៅឥឡូវបើកថាឥឡូវប្រាក់ខែខ្ញុំ1,600,000និយាយថាឥឡូវអូនណាជួយបាក់ជួយស្អីស្អីឬក៏ជួយគូភៈបុផាឬក៏ជួយកសាងនេះប្រាប់គ្នាទៅបើកគ្នាឲ្យកាត់ទៅប្រាប់អត់ទេហើយបាត់មិនមែនតែខ្ញុំទេបាត់អ្នកច្រើនបាត់ច្រើនជាងខ្ញុំទៀតខ្ញុំនិយាយត្រង់បាត់ណារាល់ថ្ងៃហើយខ្ញុំសុំនិយាយនេះណាមិនតែខ្ញុំមិននិយាយអត់មានផុសតាំងទេបងប្អូនកម្លាំងសរុបមានប្រមាណកម្លាំងអីមានប្រមាណគឺខ្ញុំនិយាយទាំងអស់ណាហើយដាក់ចារកិច្ចមកស៊ើបសួរមកហើយបើខ្ញុំនិយាយមិនប៉ិតណាដកខ្ញុំក្បត់ចោលដាក់គុកទៅឬបើមានកម្លាំងបាញ់ខ្ញុំចោលក៏បានដែរខ្ញុំអត់ខ្លាចទេបើអ្វីតែការពុតដូចរឿងដីខ្ញុំអញ្ចឹងព្រោះខ្ញុំមានឯកសារគ្រប់គ្រាន់ណាហើយលោកឯងគិតមើលប្រាក់ខែរដ្ឋាភិបាលរាល់ថ្ងៃបើកមកពេញប្រអប់ហ្មងលុយពេញប្រយណាប៉ុន្តែមានតែឈ្មោះទៅហ៊ានមានតែឈ្មោះសូម្បីតែកូនក្មេងអាយុ10ឆ្នាំជាងក៏ឈរជួរជាមួយខ្ញុំបានដែរហើយខ្ញុំនិយាយមានផុសតាំងទៀតខ្ញុំមិនមែនអត់ផុសតាំងទេប៉ុន្តែគាត់ថាខ្ញុំចាំស្អែកខ្ញុំនឹងថតព្រីន
ឲ្យមើលឲ្យធំធំណានេះមើលខ្ញុំមិនចិត្តថានេះនេះនេះបងប្អូនមើលនេះឃើញអត់អានេះខ្ញុំគាត់ឲ្យមើលណានេះមើលហើយខ្ញុំសំណោះខ្ញុំនិយាយថាម៉េចទេសឹកខ្ញុំនៅតែនឹកឃើញថាដល់ថ្នាក់ដឹកនាំគាត់ប្រឹងតម្រែតម្រង់តែអាថ្នាក់ក្រោមនេះនិយាយឲ្យឃើញទៅគាត់ប្រឹងដែរតែបើប្រឹងអារឿងពុកអលួយអញ្ចឹងទៅកັບគេងរួយលួយរត់ថាពិបាលទេលុយហ្នឹងគាត់ថាឡូវតែហ៊ាន50 60នាក់បើអ្នកឯងមានមុខតែប៉ុណ្ណឹងកាត់ឈ្មោះអានោះចោលទៅកូនអស់លោកណាក៏ដោយលោកឯងនៅតែពុកអលួយអញ្ចឹងប្រទេសមិនរីកចម្រើនកាត់អស់លុយមកកណាត់ហ្នឹងទៅដាក់អាមកណាត់ហ្នឹងយកកសាងផ្លូវក្បាត់ព្រំដែននេះទៅរីកចម្រើនជាងហើយខ្ញុំថាដាក់មកសុំសម្ដេចពុកសុំមកសុំមកដាក់ចារកិច្ចមកសួរខ្ញុំមកណាហើយសួរបងប្អូននៅក្នុងកន្លែងទៅបើខ្ញុំមិននិយាយមិនការពិតណាសុំបីតាជីស្អីក៏ខ្ញុំមានស្អីក៏ខ្ញុំមានរាប់លេខក៏ខ្ញុំមានចំនួនក្នុងនោះប្រមាណណាហើយបាត់ចឹងអីគិតមើលណាខ្ញុំមិនចង់និយាយឲ្យក៏មិនចង់ថាដែរឬខ្ញុំបុគ្គលខុត2ហ្នឹងគឺខ្ញុំឆ្លោះរ៉ាំរៃរាប់ឆ្នាំណាត្រូវបានថ្នាក់ដឹកនាំដល់គង់ដែលនេះគាត់ដែលចេះដឹងជួយដោះស្រាយខ្ញុំថ្នាក់ដឹកនាំឆ្លៀសវៃគាត់បានមើលឃើញថារឿងនេះអយុត្តិធម៌មែនរឿងនេះវាជួយនេះវាធ្វើនេះដល់ពេលធ្វើអង្កេតដាក់ការកិច្ចចុះទៅធ្វើអង្កេតមករឿងនេះវាអញ្ចឹងមែនហើយបើអញ្ចឹងមែនហើយលោកឯងគ្រប់តរទៅលោកឯងដូចប្រឆាំងរដ្ឋាភិបាលរូបប្រឆាំងសម្ដេចអញ្ចឹងហើយបើសម្ដេចគាត់មិនទោសខ្ញុំផងថាកូនឯងធ្វើហ្នឹងវាត្រឹមត្រូវហើយដោយសារអីរឿងវាពិតមែនហ្នឹងបើកូនឯងមិនធ្វើអញ្ចឹងគេចោតប្រកាន់កូនឯងហ្នឹងហើយបើសារខ្ញុំដេកឥឡូវគេធ្វើបាបខ្ញុំហ្នឹងអានេះលួចក្របអញមកកេះពីរកេះនិយាយឃើញណាហើយត្រង់ខ្ញុំឥឡូវវានិយាយអារឿងអញ្ចឹងទៀតនិយាយអារឿងក្របដល់ទៅអារឿងក្របហ្នឹងអញ្ចឹងទៀតណាតែហ៊ានអាត្រែតហើយមិនមែននៅអង្គភាពហ្នឹងទេអង្គភាពស៊ើបការហេតុអីយកឈ្មោះតាហ៊ាននេះចាស់ហ្នឹងយកមកដាក់កន្លែងការពារឃ្លៀងក្របដាក់ហើយត្រូវបានលួចក្របទៀតលួចក្របអស់លង3កេះដល់ពេលហៅបងប្អូនស្បត់ពេញអង្គភាពស្បត់នាំរមមុខនាំឃើញពេលដែលរមមុខឃើញហើយបងប្អូនដឹងអត់អត់មានចំណាត់ការលើអាបុគ្គលចោរនឹងទេណាអាបុគ្គលចោរនឹងអត់មានចំណាត់ការទេហើយខ្ញុំមានទាំងអស់តាំងពីកោះឃ្លៀងវិកឃ្លៀងវិកអីមានទាំងអស់រូបថតមានស្អីទាំងអស់ណាតែខ្ញុំមិនដែលនិយាយមិនដែលថាតែអស់លោកត្រូវកែណាប៉ុន្តែខ្ញុំនិយាយនេះក្នុងន័យថាខ្ញុំនិយាយនេះគឺនិយាយតែមន្ត្រីថោកទាបអាមន្ត្រីពុកលួយខ្ញុំនិយាយអញ្ចឹងតែអាដាមលោកជំទាវដែលល្អមន្ត្រីល្អនោះគាត់ល្អណាស់គាត់ប្រឹងប្រែងណាស់ជួយប្រទេសអភិវឌ្ឍណាស់ខំប្រឹងណាដោយអាដាមបងគង់វិវ៉ាអាដាមកែវផុងឯនឹងមើលគាត់ខំប្រឹងប្រែងណាជួយគេណាមកជួយពួកខ្ញុំអភិបាលខេត្តព្រះវិហារនឹងគាត់ដុតដៃដុតជើងដែរគាត់ជួយណាស់មិនថាម៉េចទេពួកខ្ញុំនឹងដល់ពេលគាត់ចុះមកមើលផ្ទាល់ល្អតែប៉ុតអញ្ចឹងសោះមានរៀបចំពីអាខាងក្រោមនឹងឯងហើយអារឿងលួចក្របលួចអីហ្នឹងមែនថាខ្ញុំមិនដឹងទេខ្ញុំដឹងទៀតហើយចាំមានទាំងអស់មាននៅក្នុង Messenger មាននៅក្នុងទូរស័ព្ទខ្ញុំទាំងអស់ខ្ញុំបាញ់ចេញហើយមិនបាច់ភ័យចង់ចាប់ទូរស័ព្ទខ្ញុំលុបចោលក៏នៅតែមានដែរខ្ញុំគាត់ទៅប្រាប់ខ្ញុំរាល់ថ្ងៃនេះខ្ញុំមិនចង់និយាយមិនចង់ថាខ្ញុំទឹះរាល់ថ្ងៃនេះហើយបើមិនជឿខ្ញុំទេណាបងប្អូនជឿខ្ញុំទេចាំតាមដានព័ត៌មានខ្ញុំទៀតទៅខ្ញុំចេញមុខប៉ុណ្ណេះហើយសង្ស័យជាប់គុកមិនដឹងទេខ្ញុំនិយាយត្រង់ទៅព័ត៌ឬខ្ញុំនេះវាដល់កោវាមិនមែនដល់ប៉ោដល់ចមោះកណ្ដាលដល់ចមោះទៅទឹកវាចេញតាមចមោះវាច្រាលវិញអញ្ចឹងខ្ញុំនិយាយទៅណា
ហើយបើត្រង់កូនគាត់នេះកូនប្រាក់សរ៉ាន់មេបញ្ជាការវិរៈការពារឃ្លៀងកូនដាក់ឈ្មោះកូនហើយមិនដែលឃើញមុខកូនមកធ្វើការទេដល់ពេលខ្ញុំបំភ្លឺឲ្យមេបញ្ជាការរងភូមិភាគបំភ្លឺទៅកាន់តែរឹតកកខ្ញុំរឹតកកមែនតែនបណ្ដោយច្បាច់កខ្ញុំថែមបណ្ដោយណាមិនហ្នឹងខ្ញុំនិយាយទៅគាត់ជួយមែនឡូវទាំងទាហាននេះណាដែលមានសេចក្ដីអារម្មណ៍អីនិយាយទៅហើយការពិតនិយាយពេលខ្ញុំនិយាយការពិតមកមានអីត្រូវបានមេជាការខ្ញុំច្បាច់យកច្បាច់យកខ្ញុំលើកណាក៏និយាយពីខ្ញុំជុំជួក៏ជុំអាជុំក៏និយាយស្អីក៏និយាយណាខ្ញុំមិនមែនចង់ចេញវីដេអូឲ្យខ្ញុំមិនមែនចង់ល្បីតាមសង្គមវិសម្ដែងវិស្បុកឲ្យទេរាល់ថ្ងៃខ្ញុំមិនចង់អីបន្តិចទេតែខ្ញុំជឿចាប់បំផុតគឺអាមន្ត្រីពុករលួយហ្នឹងគឺខ្ញុំកំតិចចោលអស់អាមន្ត្រីពុករលួយហ្នឹងមិនទុកនៅទេណាអត់តែខ្ញុំដឹងរឿងឡើយណាខ្ញុំបៃបង្ហាឡើយហ្នឹងណាហើយមិនបាច់ថាសួររកខ្នងខ្ញុំនៅណាទេខ្នងខ្ញុំគឺស្មោះត្រង់ដើម្បីជាតិដើម្បីត្រដឹកនំរបស់ដល់ខ្ញុំស្រឡាញ់ណាខ្ញុំនិយាយត្រង់ហើយរឿងកន្លងមកណាមិនមែនធម្មតាណាសម្ដេចពុកគាត់ជួយនេះគឺខ្ញុំរំភើបចិត្តខ្លាំងបំផុតណាគាត់ជួយទី1មនុស្សដែលជាប់គុកគាត់ដោះស្រាយចេញមកវិញបានអស់ទី2បានដីមកវិញហើយណាបុគ្គលគុតវិទៅជាចាប់ខ្លួនទី4ណាឈានការកាត់ប្លង់ឲ្យពួកខ្ញុំណាកាត់ប្លង់រឹងធ្វើប្លង់ឲ្យពួកខ្ញុំហើយអញ្ចឹងខ្ញុំសប្បាយចិត្តខ្ញុំមានទីឋានៈនាំល្អប៉ុណ្ណឹងហើយរឿងអីខ្ញុំខ្លាចនិយាយហើយបើខ្ញុំនិយាយទៅមានអ្នកណាចាប់កំហុសលៀបពណ៌ខ្ញុំទៅអានេះពណ៌ចេះអានោះពណ៌អញ្ចោះទៅចាប់ដាក់ខ្ញុំក៏ចាប់ទៅតែខ្ញុំទៅតែនិយាយទៅហើយមិនបាច់ថាខ្ញុំនិយាយនេះអត់មានផុសតាំងអត់មានការពិតទៅចោះទៅដាក់ចារកិច្ចទៅហើយសួររឿងប្រាក់ខែទៅហៀនផងណាលោកឯងស៊ីប្រាក់ខែធ្វើមេគេលោកឯងប្រាក់ខែកូនផងអីផងស៊ីមកតង់ទី2ស៊ីអាប្រាក់ខែអរញ្ញវត្ថុអរញ្ញវថាងអីហ្នឹងសួរទៅអ្នកណាសួរទៅគឺមានកំហុសរហូតគឺខ្សែនេះខ្សែអានោះប៉ានេះប៉ានោះឯងដកឯងពីនេះដកឯងពីនោះណាខ្ញុំមិនជាថាទេឥឡូវបើភាកគិតមើលដូចថាឥឡូវកំឡុងមាន55នាក់ចុះ54នាក់ចុះចុះឥឡូវអត់មកធ្វើការមានមុខក៏30នាក់ចុះអា30នាក់យើងយកតែម្នាក់1លាន5ចុះបាច់ទៅដល់2លានទេ1លាន5តែវាមានតែអាភាកចាស់អានេះនៅទីហ្នឹងវាប្រាក់វាឡើងវានិយាយចំទៅវាប្រាក់ច្រើនជាងយើងវាមិនដែលកាត់អីក្នុងកក្បាលនេះហើយបើសិនតែយើង10នាក់យើងគិតប្រមាណ10នាក់វាស្មើនឹង10លាន15លានចុះហើយចុះ20នាក់ស្មើប្រមាណស្មើ30លានហើយចុះបើយើងយកលុយអង្គសាងព្រំដែនទៅអភិវឌ្ឍណាគម្រោង CLV ទៅខ្ញុំល្អហើយសួរខ្ញុំមកឲ្យសម្ដេចពុកក៏ដាក់ចារកិច្ចផ្ទាល់មកសួរទៅហើយបើខ្ញុំនិយាយទេមិនប៉ិតទេខ្ញុំសុំចិត្តជាប់គុកជាប់ខ្នោះដើម្បីជាតិដើម្បីថ្នាក់ដឹកនាំមកខ្ញុំមិនខ្លាចនិយាយទេខ្ញុំមិនមែនជាថាមិនមែនជាថាមិនការពិតទេស្អីក៏ដោយគឺខ្ញុំនិយាយការពិតដូចរឿងដីធ្លីរឿងអីខ្ញុំចឹងហើយថ្នាក់ដឹកនាំធម្មតាបើសិនជាមេជាការខ្ញុំគាត់សប្បាយចិត្តខ្ញុំជួយខ្ញុំមែនណាមិនមែនគេដែលខ្ញុំធ្វើមិនអោយខ្ញុំធ្វើពេលដែលខ្ញុំធ្វើហើយរ៉រឿងខ្ញុំណារ៉រឿងខ្ញុំមិនអោយខ្ញុំមិនថាសម្ដេចដោះស្រាយក៏ដោយឬថ្នាក់លើដោះស្រាយក៏ដោយក៏នៅថ្នាក់ក្រោមមិននៅជំរះអំជីខ្ញុំនៅតែដែរតែខ្ញុំមិនថាខ្ញុំមិនដឹងនិយាយមិនហើយរាល់ថ្ងៃខ្ញុំចង់សុកណាធម្មតាខ្ញុំចង់សុកចង់អីធម្មតាដូចមិត្តគេដូចតែឯងហ្នឹងមិនចង់ចេញវីដេអូមកបាយប្រហាអស់លោកណាទេមិនតែអស់លោកពុកអស់លួយឯងគិតមើលច្បាស់មានគូក្បាលហើយគិតឲ្យច្បាស់តែខ្ញុំនិយាយនេះក្នុងខ្ញុំនិយាយតែមន្ត្រីពុកអស់លួយទេមិនតែដូចថាអាដាមល្អល្អគាត់ដឹកនាំប្រទេសអីខ្ញុំគ្រប់ត្រខ្ញុំមានអាពាក្យជូនពរគាត់ណាមានសុខភាពល្អក្នុងក្រុមគ្រួសារអីទាំងទៅសម្រុកចម្រើនអីទាំងណាតែបើប្រកអាមន្ត្រីពុកអស់លួយដាក់ឯងឲ្យឯងទៅ
ដូចបើត្រូវទឹកចឹងដាក់ឯលាយទៅអស់សួរមើលតើមេវរៈរងវរៈអីសិតតែឈ្មោះណែមានកូនអាខ្លះនៅរៀនដល់ពេលគេសួរកូននៅរៀនណែមកនឹងណានោះឈ្មោះរណោះអានេះរណោះនៅទាំងអស់គិតមើលទៅគិតអីមែនតើខ្ញុំមិនជាថាទេហើយសួរទៅដាក់ចាលកិច្ចមកសួរមកហើយបើស្ថានភាពភូមិភាគសួរតើមិនបាច់សួរទេមិនបាច់ដាក់ថ្នាក់ភូមិភាគមកសួរបើសួរហើយរត់កសួររត់កហ្នឹងរត់កខ្ញុំនេះមិនរត់កមេទេរត់កខ្ញុំនៅក្រោមនេះគេថាពងមន់កុំចង់ជួលមួយថ្មកណាជួលទៅពងមន់វាបានតែបែកទេប៉ុន្តែថ្មលៀងមកផ្លែស្អាតតែពងមន់អាចនឹងត្រូវប្រគំបានទេតែខ្ញុំឈឺចាប់ពេលខ្ញុំឈឺចាប់មិនខ្ញុំនិយាយហើយខ្ញុំមិនមែនជាតែនិយាយនឹកឃើញនឹកឃើញនិយាយទេអត់ទេណាបងប្អូនណាគឺខ្ញុំនិយាយពាក្យពិតតាំងពីរឿងដីធ្លីរឿងខ្ញុំរឿងក្រុមគូសារឿងបងប្អូនជួយណាខេត្តព្រះវិហារណាតែដល់ពេលឥឡូវនេះខ្ញុំវាមានទុកលំបាកខ្លាំងបំផុតដែលមិនអាចទុកបានកាលខ្ញុំទុកទៅវាអាចឈឺណាខ្ញុំនិយាយត្រង់ខ្ញុំឈឺក្បាលមួយថ្ងៃខ្ញុំលេបថ្នាំ4គ្រាប់ពេលថាបើនៅតែលេបចឹងទៀតគឺទទួលឥឡូវនេះមានអីទៀតខ្ញុំនិយាយប្រហែលឈ្មោះទៅហ៊ានខ្ញុំគេកាត់ចោលហើយមិនបាច់ភ័យទេហើយអាចជួបគុកទៀតនោះហើយចាំមើលទៅមុខទីដែរមើលបងប្អូនចាំមើលទៅខ្ញុំនឹងជួបគុកហ្នឹងបើគេមេវរៈមេអីនោះមកធំឯងខ្ញុំមានអីខ្ញុំកូនទាហានកាហ្វេកំប៉ុកនោះគេចោតខ្ញុំតែពីម៉ាត់ថាឯងដែរនៅកន្លែងទៅឯងលួចនេះលួចនោះទៅដាក់ស្អីខ្ញុំតិចទៅក៏ថាបានអានេះយើងនិយាយឲ្យឃើញបើគេនិយាយមកវាថាឲ្យ PM មកចាប់ខ្ញុំនឹងសុកខ្ញុំគ្មានរឿងអីផងឲ្យ PM មកចាប់ខ្ញុំហើយក្នុងមួយខែខ្ញុំដែរទៅណាសូវតែមួយថ្ងៃណាតែខ្ញុំខុសទៀតហើយមួយថ្ងៃខ្ញុំសួរទៅណាទៅភូមិទៅទីហ្នឹងដើម្បីគាំទ្រអ្នកដឹកនាំគម្រោង CLV ហ្នឹងក៏ខ្ញុំខុសទៀតនេះខ្ញុំអត់ដឹងដែរចំណុចហ្នឹងវាខុសយ៉ាងណាអីយ៉ាងណីហើយខ្ញុំធ្វើរាល់ថ្ងៃនេះខ្ញុំនិយាយត្រង់ខ្ញុំមានថ្នាក់ដឹកនាំដ៏ល្អណាសម្ដេចពុកសម្ដេចប្រវត្តិបតីណាអាដាមកករិទ្ធនិងអាដាមអបជំទៀងរដ្ឋមន្ត្រីខាងធ្វើពួកលួយក៏បានចុះទៅដល់ចេះខ្ញុំទៀតហើយមានណាអភិបាលខេត្តដែលគាត់យកចិត្តទុកដាក់ស្រឡាញ់ប្រជាពលរដ្ឋដោះស្រាយវិវាទដីធ្លីជួយកូនចៅសប្បាយចិត្តហើយមានទីប្រឹក្សាដែលឆ្លៀសវៃសម្ដេចគាត់ចុះទៅប្រឹងប្រែងអត់ខ្លាចការនឿយហត់គាត់ប្រឹងប្រែងណាសម្ដេចគាត់ប្រឹងប្រែងណារាល់ថ្ងៃហើយបុគ្គលមួយចំនួនណាខឹងដល់ថ្នាក់ដឹកនាំខឹងថាដឹកនាំអីទី1រឿងអីក៏ថ្នាក់ដឹកនាំរឿងអីក៏ថ្នាក់ដឹកនាំតាមពិតអាថ្នាក់ក្រោមនេះឯងរិតកគេនោះដល់ពេលរិតកគេទៅគេថាអីថ្នាក់ដឹកនាំនេះឯងមើលឃើញឯងខំបោះឆ្នោតឲ្យឥឡូវមកធ្វើបាបឯងអញ្ចឹងតាមពិតសម្ដេចគាត់ល្អណាខ្ញុំនិយាយត្រង់បងប្អូនសម្ដេចគាត់ល្អណាប៉ុន្តែគាត់មិនបានក្រោបបានទាំងអស់ទេគាត់មិនបានលឺគាត់មិនបានដឹងមើលរឿងខ្ញុំពេលគាត់ដឹងភឹងមានអីជាបរិវត្តរាប់រយគ្រួសារចូលទៀះបានណាបានទាំងខ្លងរឹងទៀតត្រស្លឹកណួនណាដែលល្អបានដូចសម្ដេចពុកណាហើយខ្ញុំនិយាយនេះគឺខ្ញុំនិយាយទៅការពិតហ្នឹងហើយគុំខាងអ្នកណាឲ្យលុយខ្ញុំប្រមាណបាត់ជីប្រឹងលើកជើងលើកដៃអត់ទេខ្ញុំនិយាយនេះគឺខ្ញុំនិយាយចេញពីបេះដូងមកខ្ញុំគឺខ្ញុំមានថ្នាក់ណួនដែលល្អអញ្ចឹងខ្ញុំសប្បាយចិត្តហើយរាល់ថ្ងៃនេះសឹងតែគេកាត់ឈ្មោះខ្ញុំចោលក៏បានខ្ញុំមិនខ្វល់ទេសំខាន់ឲ្យថ្នាក់ណួនគាត់ដឹងទៅឲ្យឃើញទៅហើយខ្ញុំមានផោះតាំងទាំងអស់តាំងពីឃ្លៀងណាតាំងពីឃ្លៀងតាំងពីស្អីតាំងពីស្អីតាំងពីពួកនឹងនិយាយគ្នាមួយមួយមិចខ្ញុំមានទាំងអស់ហើយខ្ញុំចាំមើលចាំតាមដានទៅមុខទៀតខ្ញុំគាត់ប្រាប់តាមដានទៅមុខទៀតថាមន្ត្រីណាខ្លះដែលកាន់ជើងនៃពុកអលួយ
ដកឯកបត្រចោលអស់ហើយតែបើមន្ត្រីណាដែលដឹងខុសហើយកែខ្លួនអត់អីរួចខ្លួនខ្ញុំគាត់ទៅប្រាប់បាទខ្ញុំគាត់ទៅប្រាប់ទៅប៉ុណ្ណឹងខ្ញុំមិនចេះតថាចេះតនិយាយទេបងប្អូនខ្ញុំមានគ្រប់គ្រាន់មកខ្ញុំណាហើយរាល់ថ្ងៃហ្នឹងបបឆាំងបាច់រមុខណាទេអ្នកបបឆាំងហ្នឹងឲ្យតាមន្ត្រីពុកអាលួយពួកអាបបឆាំងហើយពួកហ្នឹងកាលណាវាពុកអាលួយវាធ្វើឲ្យជាប្រកដៅកាហាយកាលណាដល់ពេលធ្វើជាប្រកដៅកាហាយគេតតទៅលើថ្នាក់ដឹកនាំតែថ្នាក់ដឹកនាំគាត់ប្រឹងប្រែងជួយជាពលរដ្ឋជួយដោះស្រាយវិវិតដីធ្លីជួយកូនចៅធ្វើម៉េចប្រទេសឲ្យយើងរីកចម្រើនណាខ្ញុំសើថ្នាក់ដឹកនាំខ្ញុំសម្ដេចហ្នឹងមើលគេតាំងពីស្ម័យ8ចិត្តជាងអីមើលគាត់តស៊ូតាំងពីបាត់ឯតទេឥឡូវមានផ្លូវមានសាលារៀនមានទីពេទ្យណាមានផ្លូវកបាត់ខេតកបាត់អីមានទំពានអាកាសមានអាគារខ្ពស់ខ្ពស់ណាខ្ញុំនិយាយសរសើរបងហើយដោយអ្នកមួយចំនួនអីចឹងទៅគេខឹងតែប៉ិតកុំខឹងគាត់យើងស្ដាប់យើងវែកញ៉ៃឲ្យដឹងណាមន្ត្រីក្រោមក្រោមនោះឯងតែគាត់ខុបខិតគ្នាជាប្រព័ន្ធចងក្រងទៅចងធ្វើបាបព្យាបរដ្ឋទៅធ្វើបាបកូនចៅដូចខ្ញុំចឹងឯងណាតាមប៉ិតថ្នាក់មេគាត់មិនទៅស្អប់ខ្ពើមខ្ញុំទេប៉ុន្តែអាថ្នាក់ក្រោមនេះឯងតែចងធ្វើបាបខ្ញុំនោះឯងមានអាណាទៀតណាខ្ញុំដោះស្រាយបានហើយគួរណាស់ថាងអូទីណាល្អជួយព្យាបរដ្ឋយើងជាទាហានការពារព្យាបរដ្ឋយើងជាទាហានណាស្មោះត្រង់ជាតិជួយចេះជួយចេះអីគាត់សប្បាយចិត្តអត់គឺអាហែកជួយគេបានណាឥឡូវឯងអត់ទៅអត់ត្រែតទៅហើយណាមិនមែនញ៉ៃលេងទេគឺប៉ិតអាអត់ត្រែតហ្នឹងណាឲ្យខ្ញុំចូលនិវត្តទៅអត់ត្រែតទៅបាត់បង់សមត្ថភាពឯងដាក់ទៅខ្ញុំថាទៅអត់ត្រែតទេបើឲ្យទៅរៀនខ្ញុំទៅរៀនណាខ្ញុំបានខ្ញុំមានទាំងអស់ហើយមិនបាច់ថាមិនដឹងទេគឺខ្ញុំមានទាំងអស់ណាហើយអត់មានញ៉ៃលេងកើតទេអាពាក្យសារនេះហ៎អាវានេះអត់មានញ៉ៃលេងទេបាទអញ្ចឹងខ្ញុំចប់ហើយហើយមានជូនពរបងប្អូនជួយ share ជួយ like ឲ្យមេថ្នាក់នោះបានដឹងហើយក៏សូមជូនពរឲ្យសម្ដេចពុកសម្ដេចម៉ែព្រមទាំងសម្ដេចបងអវតបតីមានសុខភាពល្អនឹងក្រុមគ្រួសារទាំងអស់និងបងប្អូនដែលមន្ត្រីល្អល្អខ្ញុំជូនពរឲ្យរស់ស៊ីមានបានត្រជាក់ត្រជុំបើអាមន្ត្រីលលួយលួយមន្ត្រីពុកអលួយធ្វើបាបកូនចៅអាមន្ត្រីខុបខិតគ្នាធ្វើបាបរះធ្វើអីនេះឲ្យវាអំបើត្រូវថ្ងៃទៅឲ្យអំបើត្រូវទឹកទៅបាទសូមអរគុណ។